បាទសួស្តីប្រិយមិត្តបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺព្រលឹមឡើងយើងបានដើរមើលខ្យងរបស់យើងទៅតែនឹងដាក់ជាង10គូហើយឥឡូវគឺដាក់បានប្រហែលថ្ងៃគឺវាពងបានច្រើនគូសមដែរនេះគឺវាពងបានច្រើនគូសមដែរហើយជាន័យនេះគឺស្លឹកល្ហុងមានតគូនមានផ្លោក៏ដូចជាសារាយ៉ាងទៅហើយនេះគឺពងយប់មិញគឺបានផាយជាខ្ទង់10គ្រាប់ដែរគឺពងច្រើនហើយនេះគឺមកសល់មិញជាពងបាន9គ្រាប់អញ្ចឹងបានន័យថាខ្យងនេះប្រហែលជាអាចមួយខែខ្ទង់មួយខែហ្នឹងវាអាចពង5ទៅ6ដងតាមអ្វីដែលយើងឲ្យវាស៊ីឆ្អែតទៅគឺវាពងរហូតគឺវាមិនប្នែតឯនេះគឺវាកំពុងតែឡើងស៊ីទៀតហើយជ្រួនចាំមែនតើបងប្អូនស៊ីទាំងអស់មិនថាក្ប្លោកឬក្ប្លោកអីស៊ីស៊ីស៊ីម៉ាគ្រប់បន្លែយរុំឲ្យតែរបស់ផុយផុយគឺវាវាចូលចិត្តណាស់ហើយអានេះវាស៊ីចង់អស់ហើយស្លឹកល្ហុងខ្ចីហ្នឹងយើងស៊ីចង់អស់ហើយស្ទីលកទីក៏វាស៊ីដែរច្រើននិយាយទៅវាស៊ីបងស្រួលចាំមែនតែនសម្រាប់ខ្យងបើរបស់យើងអានេះគឺបងសមិញបានច្រើនដែរអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេចាំមើលវាមានអីផ្លាយទៀតចាំយើងថតហើយយើងនឹងបង្ហោះឲ្យបងប្អូនមើលក៏ដឹងទាំងអស់គ្នាផងដែរអូខេអញ្ចឹងអរគុណច្រើនជម្រាបលា